បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នារីករាយជាមួយនឹងការងារប្រចាំថ្ងៃរបស់ប្រាទីតហើយថ្ងៃនេះហ่าពេលក្រោកព្រលឹមឡើងគឺមកធ្វើជើងពោតគឺមកជ្រុំជើងពោតអញ្ចឹងណាបងប្អូនដោយសារតែការងារប្រចាំថ្ងៃរបស់ប្រាមានតែធ្វើស្រែធ្វើជាងការដាំដំណាំបន្តិចបន្តួចអញ្ចឹងដើម្បីជីវភាពអញ្ចឹងណាបងប្អូនហើយខែហ្នឹងគឺជាខែរីងរាំងស្ងួតអញ្ចឹងហើយពេលដែលដាំដំណាំឬមួយក៏ធ្វើស្រែធ្វើស្រូវអីក៏វារៀងពិបាកបន្តិចដែរប៉ុន្តែធ្វើម៉េចបើយើងមិនធ្វើស្រែធ្វើចំការដាំដំណាំទេក៏មិនដឹងទៅធ្វើអ្វីព្រោះថាជីវភាពរបស់អ្នកជនបទគឺមានតែដាំដំណាំហើយនឹងធ្វើស្រែធ្វើស្រូវនឹងឯងចឹងហើយមានតែនិយាយថាត្រូវតែតស៊ូទោះជាលំបាកយ៉ាងណាក៏យើងត្រូវតែតស៊ូមិនចុះចាញ់នឹងការងារឡើយហើយព្រឹកឡើងហ្នឹងក៏ធ្វើជើងពោតជ្រុំជើងពោតអីចឹងទៅហើយបងប្អូនឃើញដីពោតសើមសើមហ្នឹងមិនមែនសើមដោយសារភ្លៀងឬមួយក៏ទឹកមកពីណាណាគឺយើងបូមទឹកដាក់បូមទឹកអណ្ដូងគឺបូម3ថ្ងៃបូមម្ដងឬមួយក៏4ថ្ងៃអីបូមម្ដងហើយដោយសារតែខែហ្នឹងគឺវាក្តៅខ្លាំងមែនទែនមិនដែលមានភ្លៀងតលតសោះអញ្ចឹងណាដល់ពេលអញ្ចឹងទៅឲ្យតែពេលបូមទឹកដាក់អីបានតែ2-3ថ្ងៃអីហ្នឹងគឺវាស្ងួតដែរអញ្ចឹងតលតែយើងព្យាយាមបូមទឹកដាក់វាជាញឹកញាប់អញ្ចឹងណាបន្ទាប់ពីខ្ញុំធ្វើជើងពោតជ្រុំជើងពោតហើយហ្នឹងក៏ចាប់ផ្ដើមមករកអីហូបអញ្ចឹងណាគឺថ្ងៃហ្នឹងចង់ហូបជាហួយថ្នោតដោយសារតែនឹកឃើញចង់រំលឹកអនុស្សាវរីយ៍កាលនៅតូចតូចនឹកឃើញកាលនៅតូចតូចហ្នឹងខ្ញុំចូលចិត្តហូបចហួយថ្នោតនេះណាស់ឲ្យតែពេលត្នេត្នេពេលថ្ងៃឡើងសម្រាប់ពីការងារហ្នឹងតែងតែម្ដាយខ្ញុំក៏ធ្វើឲ្យហូបគឺធ្វើចហួយថ្នោតនេះឯងចហួយថ្នោតបែបធម្មជាតិបងប្អូនមិនមានដាក់អីទេគឺយើងដាក់តែកំបោរបន្តិចបន្តួចហើយយើងយកទៅហូបជាមួយនឹងស្ករថ្នោតហ្នឹងឯងខ្ញុំដើរមកហ្នឹងឃើញថ្នោតជ្រុះបាន2-3ផ្លែដែរហើយបើនិយាយពីសាច់វាវិញល្អណាស់បងប្អូនអើយសំបីតែហូបទាំងឆៅហ្នឹងក៏ឆ្ងាញ់ដែររសជាតិវាឡើងផ្អែមឆ្ងាញ់តែម្ដងហើយខ្ញុំរើសយកហ្នឹងក៏មិនយកច្រើនអីដែរព្រោះថាយើងធ្វើចហួយគឺយើងធ្វើតែ2-3ផ្លែទេតែខ្ញុំរើសបានមួយផ្លែហ្នឹងក៏ទៅមើលខាងនោះទៀតដោយសារតែខាងនោះវាមានដើមត្នោតរៀងច្រើនដែរអញ្ចឹងដល់ពេលអញ្ចឹងទៅក៏ដើរទៅមើលនឹងទៀតក្រែងលោកមានជ្រុះទៀតដោយសារតែខែហ្នឹងដើមត្នោតវាតែងតែមានផ្លែទុំពេញដើមហើយគឺខែហ្នឹងវាជ្រុះហើយតែដោយសារតែក្តៅពេកទៅផ្លែទុំក៏មិនសូវល្អមានអាខ្លះទៅទុំរៀងក្រានក្រានអីអញ្ចឹងណាប៉ុន្តែដោយសារតែជាវងអញ្ចឹងយើងរើសយកតែអាណាល្អល្អទៅដើម្បីធ្វើចហួយទៅវាឆ្ងាញ់អញ្ចឹងណាបងប្អូនហើយដើរក៏កាត់វាលស្រែវាលអីអញ្ចឹងណាហើយក៏មកដល់យើងចាប់ផ្ដើមត្រាំកំបោរយើងជាមុនសិនដោយសារតែចហួយថ្នោតនេះយើងត្រូវការកំបោរសំខាន់ជាងគេបំផុតបើអត់មានកំបោរពេលដែលយើងធ្វើចហួយទៅគឺវាអត់កក់ទេហើយបន្ទាប់មកហ្នឹងខ្ញុំរើសថ្នោតបាន3ផ្លែដែរបងប្អូនហើយយកមកលាងទឹកលាងអីវាឲ្យស្អាតដីខាងក្រៅអញ្ចឹងណាដោយសារតែវាជ្រុះនៅលើដីដល់ពេលអញ្ចឹងទៅវាប្រឡាក់ដីហើយយើងក៏លាងទឹកវាឲ្យស្អាតបែបហ្នឹងមកបន្ទាប់មកយើងមកបកសំបកវាចេញអញ្ចឹងណាបងប្អូននេះបកបែបហ្នឹងមកជ័យពីក្រាន់តែបកសំបកមកក្លិនវិញក្រអូបឡើងឈ្ងុយហើយបើនិយាយពីដើមថ្នោតគឺមានអត្ថប្រយោជន៍ជាច្រើនមិនថាផ្លែមិនថាដើមឬមួយក៏ស្លឹកអីទេគឺមានប្រយោជន៍ទាំងអស់ផ្លែខ្ចីផ្លែទុំហើយខ្ញុំក៏ធ្លាប់ប្រាប់បងប្អូនពីអត្ថប្រយោជន៍របស់វាតាំងពីគល់ដើមរហូតដល់ចុងស្លឹកផងដែរអញ្ចឹងហើយថ្ងៃនេះខ្ញុំសូមអត់និយាយទេគឺយើងមកនិយាយពីការធ្វើចហួយថ្នោតរបស់យើងវិញបន្ទាប់ពីបកសំបកសាច់ថ្នោតរបស់យើងគឺបកសំបកចេញអស់ហើយសាច់ឡើងក្រហមងៅឈ្ងុយឈ្ងប់តែម្ដងបន្ទាប់មកអស់សាច់ក្រហមទេច្រឡំសាច់ក្រហមបងប្អូនសាច់លឿងបងប្អូនបងប្អូនយើងថាពណ៌លឿងសោះថាពណ៌ក្រហមទេដែរច្រឡំមាត់មិញហ្នឹងហ្នឹងហើយអស្ចារ្យផងបងប្អូនហើយបន្ទាប់មកខ្ញុំយកថ្នោតមកច្បាច់វាឲ្យចេញសាច់មកបងប្អូនព្រោះថាយើងច្បាច់វាយកតែសាច់ទេអាចកៃចកៃវានឹងអីគឺយើងត្រូវស្រង់ចេញអាសរសៃសរសៃអីហ្នឹងយើងត្រូវស្រង់ចេញវាឲ្យស្អាតប៉ុន្តែអត់បញ្ហាទេទោះមាននៅក៏ដោយក៏មិនអីដែរព្រោះថាយើងយកទៅត្រងហើយបន្ទាប់មកទឹកកបោដែលយើងដាក់លាយមុនហ្នឹងវារលាយអស់ហើយយើងចាក់តែរងរងចូលក្នុងហ្នឹងមកបងប្អូនហើយចាក់ភ្លាមឆាប់ត្រងបើយើងទុកយូរវាអាចនឹងកកហើយយើងត្រងអត់ទាន់ដល់ពេលយើងវាកកហើយយើងយកមកត្រងគឺវាដាច់សរសៃវាមិនអាចកកម្ដងទៀតទេបន្ទាប់មកហ្នឹងខ្ញុំយកមកត្រងឡើងស្អាតហើយនឹងទុកតាមមកផ្លែទេប្រហែលជា15ទៅ20នាទីគឺវាកកឲ្យអត់យូរទេនេះគឺកកឡើងស្អាតប៉ុន្តែដោយសារតែមេឃក្តៅពេកទៅកកក៏វាមិនសូវបានរឹងល្អដែរតែអត់បញ្ហាទេគឺយើងអាចហូបបានកកប៉ុណ្ណឹងអញ្ចឹងណាបងប្អូនម្នាក់ឡើងដូចសារាយដែរបងប្អូនរសជាតិវិញឡើងឆ្ងាញ់ជាពិសេសហូបជាមួយនឹងស្ករត្នោតអាស្ករថ្មីថ្មីទៅតែរំងាស់ថ្មីថ្មីគឺវាឈ្ងុយហើយផ្អែមតែម្ដង